ំប្រម៉ាញ់ខ្មោចតាមប្រម៉ាញ់ខ្មោចនៅយុគនេះសូមស្វាគមន៍ដល់ទស្សនិកជនមកកាន់ប្រតិបត្តិការកំពូលរន្ធត់ដែលនឹងនាំទស្សនិកជនចូលទៅក្នុងទីកន្លែងអខណ្ឌហើយដែលពោពេញទៅដោយបណ្ដាសានៅក្នុងប្រតិបត្តិការតាមប្រម៉ាញ់ខ្មោចកន្លែងទាំង7ត្រូវបណ្ដាសាទីកន្លែងត្រូវបណ្ដាសាទី2ល្អងមរណៈខេត្តកញ្ញាបុរីល្អងនេះមិនដែលមានអ្នកណាដឹងឃើញឡើយក្រៅពីមនុស្សដែលនៅក្បែរមូលដ្ឋាននេះគឺដឹងតែអ្នកដែលនៅក្នុងភូមិថាល្អងនេះមានវត្ថុស័ក្តិសិទ្ធិពិតមែនដែលកំពុងតែស្ថិតនៅជាច្រើនលើកដែលមានព្រះសង្ឃដើរទៅដងមកដល់នៅពេលព្រឹកឡើងគេក៏ដើរទៅប្រាប់ដល់ពួកយើងប្រាប់ដល់អ្នកភូមិនេះប្រាប់ថានៅមិនបានពេលដែលកំពុងអង្គុយសមាធិក៏មានថ្មរំលាយហើយពេលខ្លះក៏ដាក់ទៅលើសម្លេងរញ៉េរញ៉ៃនេករេកភ្លើងទៀតផងសម្លេងបែបនេះយើងបានលើជាច្រើនលើកច្រើនសាមកហើយហើយគេក៏ចេញពីល្អាងផុតទៅអំឡុងពេលនោះគួរតែក្នុងឆ្នាំ2520ជាងក៏មានទាហានម្នាក់មកឲ្យបងប្រុសរបស់អាត្មានេះនាំចូលទៅក្នុងល្អាងគេនិយាយបែបបញ្ជាថាតើវាមានពិតដែរទេគេធ្លាប់ដាល់លេងក្នុងល្អាងច្រើនណាស់បើមានពិតបែនសុំមកជួបតែម្ដងទៅពេលដែលគេចូលទៅហើយតាហ៊ីនម្នាក់នោះក៏រត់ចេញមកវិញពេលដែលរត់ចេញមកខាងក្រៅតាហ៊ីនម្នាក់នោះស្រែកឡើងបែកញើសពេញខ្លួនយើងសួរគេក៏ប្រាប់ថាឯងមិនឃើញនាគរាជពណ៌ភ្លើងហើយខ្លួនគេនោះមានសកាទៀតផងគេនិយាយប្រាប់រូបភាពបែបនេះឲ្យយើងស្ដាប់ហើយក៏ដើរមកវិញមិនបានទេតន្តែគេសែងចេញមកការដែលឃើញភាកច្រើននោះមិនបានជារូបគឺជារូបមនុស្សទេគឺជារូបសត្វផ្សេងផ្សេងរូបភាពនីមួយមួយមិនមានអ្នកដាអះអាងបានថាជាអ្វីឲ្យប្រកបទេប្រសិនបើយករបស់នោះទៅជីវិតខ្លួនឯងនិងរបស់គ្រួសារដែលអ្នកយករបស់ពីទីនេះច្រើនតែលប់សតិទាំងអស់នេះគឺជារឿងរ៉ាវពាក្យបណ្ដោះសាររបស់ល្អងមរណៈដែលអ្នកណាក៏ដោយដែលនឹងចង់នាំយករបស់ដែលមានតម្លៃចេញពីល្អងនឹងត្រូវជួបភាពគួរឲ្យខ្លាចដែលមានសត្វចូលក្នុងពោះរហូតដល់ស្ទើរតែឆ្កួតរហូតដល់គ្មាននរណាហ៊ានឈានជើងចូលមកក្នុងល្អងមរណៈនេះឡើយរហូតមកដល់ថ្ងៃនេះក្រុមការងារយើងនឹងមកតាមប្រម៉ាញ់ខ្មោចនៅទីនេះច្រើនគ្នាប្រហែលជាសង្ស័យហើយថាហេតុអីបានជាថ្ងៃនេះយើងមកតាមប្រម៉ាញ់ខ្មោចនៅពេលថ្ងៃមិនក៏មិនធ្វើនៅពេលយប់ខ្មោចក៏ចាញ់មកឬក៏អត់រឿងនេះហើយដែលយើងត្រូវទៅពិសោធន៍ហើយថ្ងៃនេះខ្ញុំជាមួយនឹងបងចេននឹងឆ្លងចូលទៅអាត់កំបាំងមួយដែលជាអាត់កំបាំងកំពុងតរងចាំយើងជាមួយនឹងប្រូចកសំខាន់បំផុតរបស់យើងប្រម៉ាញ់ខ្មោចនៅកន្លែងដែលត្រូវបណ្ដាសាហើយការធ្វើដំណើរចូលទៅក្នុងល្អងនេះត្រូវប្រើការព្យាយាមយ៉ាងខ្លាំងវិធីដែលចូលទៅក្នុងល្អងគឺមានផ្លូវតែមួយយ៉ាងនោះគឺលូនចូលទៅធ្វើឲ្យពិធីកររបស់យើងត្រូវប្រើកម្លាំងកាយនិងកម្លាំងចិត្តយ៉ាងខ្លាំងក្នុងការធ្វើដំណើរចូលទៅក្នុងល្អាងនេះស្ទើរតែគ្មានខ្យល់ដកដង្ហើមហើយពោពេញទៅដោយគ្រោះថ្នាក់មានបរិវារនៅក្នុងល្អាងច្រើនណាស់មានមនុស្សទូទៅនិងមើលមិនឃើញដោយភ្នែកតែទេខាងក្រោយល្អា
ំក្នុងល្អាងប្រហែលជាធំហើយក្នុងធំមែនតើជាល្អាងដែលស្អាតណាទស្សនិកជនចាំបានពេលដែលខ្ញុំបានប្រាប់ទស្សនិកជនដែរទេថាពេលនេះគឺជាពេលថ្ងៃហើយនៅពេលដែលយើងកំពុងទៅឈរនៅត្រង់នេះកំពុងទៅថតកម្មវិធីនៅពេលនេះគឺនៅក្នុងល្អាងហើយបើសិនជាយើងបិទភ្លើងគ្រប់យ៉ាងនឹងងងឹតសូនសុងតែម្ដងខ្ញុំនឹងឲ្យក្រុមការងារនឹងបង្ជាបិទភ្លើងសាកមើលតើវាយ៉ាងម៉េចដែរចាមែនហើយឃើញទេងងឹតឆឹងងងឹតឆឹងតែម្ដងឃើញទេខ្ញុំមើលមិនដឹងថាបង្ជាចូលទៅបាននៅកន្លែងណាទេមើលមិនឃើញទេយើងត្រូវតែបើកភ្លើងមែនហើយត្រូវតែបើកពីព្រោះអីនេះជាភាពងងឹតខ្លាំងមែនទែនចាងងឹតខ្លាំងណាស់បងចេនតើគេចង់ឲ្យយើងចូលទៅដែរទេឬក៏គ្រាន់តែចង់ឲ្យយើងនៅត្រឹមនេះអាចចូលទៅបានណាគេឲ្យចូលមែនទេបានហើយទទួលដឹងថាគេដូចជាដឹងថាយើងមកថាយើងមកខាងនេះមានអ្វីដែលលាក់លៀមណាហើយក៏ដូចជាមានអ្វីដែលអត់កំបាំងកំពុងតែរងចាំគឺចាំអ្វីមួយយ៉ាងមិនឲ្យមនុស្សទូទៅចូលទៅបំផ្លាញឬក៏យករបស់ល្អល្អនៅក្នុងល្អាងនេះបាននោះទេអញ្ចឹងហើយតើគេមិនឲ្យមនុស្សមានភាពលោភលន់នោះណាអឺបងចេនពេលនេះយើងកំពុងតែអឺអាចហៅបានថាយើងដើរប្រហែលជា100ម៉ែត្រជាងហើយក្រោយពីយើងចូលមកតាមមាត់ល្អាងចង្អៀតចង្អៀនពេលនេះកន្លែងនេះគឺធំមែនទែននេះដូចជានគរវាទំលុះទៅកាន់នគរអាត់កំបាំងមួយទៀតអាថេកជានគរខាងផ្លូវចេញចូលរបស់មនុស្សអាត់កំបាំងណាថេកវាមានបរិវារមានពស់វ៉ៃពុតទៅមិនមែនជាពស់ពិតនោះទេតែបើសិនជាមនុស្សចូលមកអាចនឹងបង្ហាញឃើញពិតឬមួយក៏ចាក់យើងកថាបានតែបើសិនជាមនុស្សមានវិជ្ជាដែលអាចបង្ហាញខ្លួនជារបស់ទឹកវាពិតជាពិបាកនិយាយណាស់ពេលនេះនឹងចេនទទួលដឹងបាននៅរបស់អ្វីម្យ៉ាងដែលនៅកាពីថៃរសារល្អងនេះមិនឲ្យមនុស្សដែលមានភាពលោភលន់ចូលមកយករបស់ដែលមានតម្លៃចេញពីល្អងនេះឡើយគឺដូចជាការពិតដូចមនុស្សអាស្រ័យនៅទីនេះធ្លាប់បានស្ដាប់រឿងរ៉ាវដែលគួរឲ្យខ្លាចថាមានមនុស្សនិយាយតៗទៅហ៊ានបញ្ញៈនោះក៏រត់ចេញបោះស្រីលាត់រំពងពេលដែលចេញមកខាងក្រៅហើយតែហ៊ានបញ្ញៈនោះក៏បែកយឹសពេញខ្លួនមុខឡើងស្លាងសក់បាទគេប្រាប់ថាឃើញយក្សរាជពំចានភ្នែកលៀនហើយភ្លឹងឆេះពេញខ្លួនខ្លួនដូចជាផ្ដាំថ្នោតអញ្ចឹងមនុស្សគឺជាពាក្យសម្ដីចេញពីតែហ៊ានបញ្ញៈនោះដែលនិយាយឲ្យស្ដាប់ហើយគេក៏ដើមមកវិញមិនបានតតែសែងចេញមកហើយនេះគឺជាជំនឿរបស់បុគ្គលរបស់នៅនាងជែនដែលជឿថាវិញ្ញាណដែលវិលវល់នៅទីនេះនឹងបង្ហាញខ្លួនចេញមកនៅរូបភាពជាសត្វដើម្បីឲ្យពួកគេខ្លាចរហូតមិនហ៊ានដើរចូលទៅជ្រៅនៅក្នុងល្អាងនេះឡើយប្រាប់តែម្ដងថាអ្នកភូមិនៅទីនេះជាមនុស្សដែលនៅបរិវេណម្ដុំនេះគ្មានអ្នកណាគេហ៊ានចូលមកទេគ្មានអ្នកណាហ៊ានចូលមកល្អាងនេះពេលយប់ទេវាមានអាថ៌កំបាំងណាស់ត្រូវខំខាំងទុកដាក់អំណាចអ្វីមួយយ៉ាងបើសិនជាមនុស្សអ្នកណាគេមានចិត្តលោភលន់យករបស់ល្អល្អឬក៏មានភាពលោភលន់ក៏នឹងមានហេតុប្លែកប្លែកកើតឡើងដូចជាដឹងឮថាថាពួកយើងមកមានចិត្តល្អគេក៏បើកផ្លូវល្អាងដើម្បីឲ្យចូលធម្មតាគេក៏បារម្ភខ្លាំងណាស់ហេតុអីបានជាគេបើកបីជានៅនឹងជែនទទួលដឹងបានថាមានរបស់អ្វីម្យ៉ាងដែលកំពុងទៅវិលវល់នៅទីនេះបានបើកផ្លូវឲ្យហើយក៏ដោយប៉ុន្តែល្អងនេះក៏ពោពេញទៅដោយគ្រោះថ្នាក់មានសត្វល្អិតសត្វមានពឹស
និងដុំថ្មស្រួយស្រួយដែរមានអ្វីខ្លះខ្លះណាស់ថេកដូចជារូបជាមនុស្សឬក៏ជាកុលឈើអើឈប់សិនឈប់សិនណាវាដូចជាដុំថ្មធម្មតាណាស់ថេកដូចជាថ្មដែលជាមនុស្សណាស់ថេកហេតុអីក៏មានអារម្មណ៍បែបនេះក៏មិនដឹងដែរដូចជាគេត្រូវបដិសេធនៅពេលដែលនាងជេនបានសម្លឹងមើលទៅដុំថ្មមួយដុំនាងក៏ចាប់ផ្ដើមតាកតងរបស់ម្យ៉ាងនៅទីនេះនៅល្អាងនេះប្លែកណាស់ទៅដល់រាប់រយឆ្នាំតែម្ដងហើយណាស់ថេកមនុស្សប្រុសមានពុកមាត់ដូចជាឈុតពណ៌សស្តៀងស្តៀងទៅនឹងអីសីអ្នកបំពេញធ្វើតាបោះប្រហែលជាមានវិបាកកម្មអ្វីម្យ៉ាងហើយហើយផ្នែកខាងលើគឺជារលាក្បាលមនុស្សយើងត្រូវរកសិនហើយណាថេកគឺដុំថ្មជារូបរលាក្បាលនោះគឺអាចជួបណាថេកដុំថ្មរលាក្បាលឃើញទេកន្លែងដែលមានប្រជាតាកតងបានថារូបរាងនិងស្លាកស្នាមរបស់ដុំថ្មមិនបានកើតឡើងដោយការចៃដន្យឡើយទស្សនិកជនគួរតែប្រើវិចារណញ្ញាណក្នុងការទស្សនាផងហើយនេះគឺជារឿងទាំងអស់ដែលលោកថាក់នៅនឹងចេនទទួលដឹងបាននៅក្នុងល្អាងមរណៈនេះតើនៅមានអ្វីទៀតដែលគួរឲ្យខ្លាចនិងបង្ហាញខ្លួននៅចំពោះភ្នែករបស់អ្នកក្លាហានយើងដែរទេសូមទស្សនានៅវគ្គបន្តមានអារម្មណ៍ថានៅជាមួយអ្នកណាក៏មិនដឹងដែរចា៎បទពិសោធន៍ព្រឺរោមរបស់ភិតចាដែលជួបវិញ្ញាណរបស់មនុស្សស្រីក្រមុំតាមឡងបន្លាចកុំឲ្យកន្លងហួសឲ្យសោះអត់មានឃើញអីទេគឺដូចធម្មតាអញ្ចឹងគឺរៀបរយធម្មតាអត់អីខ្ញុំបើកវាំងនន់ភ្លឹបសាយផ្ទះខ្ញុំហ្នឹងវឹប